អាព្រុសបងប្អូនណាអាព្រុសបាទអាព្រុសស010 option 2តម្លៃធូរធូរបងប្អូនបាទឡាននេះបងប្អូនទិញកក់នៅក្នុងទូបាទតម្លៃគិតជូនបងប្អូនតែ13ជាងឯងបងប្អូនបាទ13000ជាងបងប្អូនបាទឡានមូល auto check បន្ទុកខ្ពស់បាទដូចបងប្អូនឃើញនៅក្នុងរូបអញ្ចឹងបាទគឺថាយកមកលាងតែទឹកទេបាទលាងតែទឹកពីខាងក្រៅទៅហើយយើងធ្វើការតុបតែងសម្អាតខាងក្នុងបោកពុកលាងម៉ាស៊ីនតិចទៅបានហើយបាទហើយឡាននេះបាទយើងមើលតាមទឹកថ្នាំជាក់ស្ដែងយើងឃើញថាបាទរបកដបមុខបន្តិចបាទអញ្ចឹងបងប្អូនជួសទឹកថ្នាំតិចទៅអញ្ចឹងសម្រាប់បងប្អូនដែលចង់បានឡានតម្លៃទុនទុនបាទតម្លៃទុនទុនយកទៅរៀបចំខ្លួនឯងថែមថយខ្លួនឯងបាទមើលមកគ្រឿងនេះទៅបាទតម្លៃត្រឹមតែ13ជាងនេះបាទពណ៌ស option 2ឡានមូលបន្ទុក auto check បាទខ្ពស់កប់មែនតើបងប្អូនបាទហើយឡានមួយគ្រឿងនេះខ្ញុំធានាឃ្មុំស៊ីនឲ្យណាបងប្អូនបាទធានាឃ្មុំស៊ីនបើឡានតម្លាក់ទូមកបាត់ឃ្មុំដកជូនបងប្អូន200ដុល្លារវិញបាទនេះគឺជារូបដែលយើងចាប់បាទមកដល់ឃ្លាំងណាបាទមកដល់ឃ្លាំងត្រៀមឡានកុងតឺន័របាទដាក់តាមកប៉ាល់ដឹកតាមកប៉ាល់មកខ្មែរបាទរៀងប្រឡាក់ដីបន្តិចបងប្អូនអើយបាទឡានដឹកនៅអាមេរិកបាទរត់ក្តៅបាទដីវាហុយបងប្អូនបាទចឹងបងប្អូនមើលទៅឃើញប្រឡាក់ដីឃើញអីចឹងបាទយើងយកមកបោកពូកលាងម៉ាស៊ីនជិះរុយបងប្អូនបាទចឹងឡាននេះតម្លៃល្អបងប្អូនសម្រាប់បងប្អូនណាដែលមានថវិកាបាទត្រឹម13ជាងអីហ្នឹងបាទយកទៅរៀបចំថែមថយខ្លួនឯងទៅបាទហើយបើបងប្អូនចង់ឲ្យខ្ញុំរៀបចំថែមថយឲ្យក៏បានបាទយើងរៀបចំជូនមកស្អាតតម្លៃ16ជាងចឹងបើសិនបងប្អូនចង់ចំណេញបងប្អូនទិញយកទៅរៀបចំខ្លួនឯងបាទបាទខាងក្រោមខ្ចីញញបងប្អូននេះឃ្មុំស៊ីនបាទហើយ auto check បាទដាក់ជូនបងប្អូនស្រាប់ស្រាប់នៅខាងចុងវីដេអូនេះបាទ41ពិន្ទុបាទពិន្ទុវាពេញតែ38ប៉ុន្តែឡាននេះ41ចឹងបងប្អូនចាប់អារម្មណ៍អាចតាក់ទងមកខ្ញុំបានអរគុណ។